បាទសូមគោរពសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទឥឡូវម៉ោង10ជាងនេះសាញខ្ញុំទៅផ្សារសិនមិញខ្ញុំផ្លិចទិញកបាទឥឡូវនៅសល់5 kg នឹងពងមន់ស្រែ2គ្រាប់បាទបាទនេះត្រប់បាទ1 kg នេះមាន6ផ្លែបាទត្រប់ក្រគូបាទមាន6ផ្លែនឹងពងមន់ស្រែ2គ្រាប់បាទពងមន់ស្រែ2គ្រាប់បាទខ្ញុំយកអាំងទៅខ្ញុំអាំងទៅញ៉ាំកាតអត់បាទទស្សនាទាំងអស់នេះបាទThank you.
បាទឥឡូវត្រាប់ខ្ញុំចំអិនហើយបាទខ្ញុំចំអិនមួយពងមាន់ស្រែ2គ្រាប់បាទខ្ញុំចិតវាជាងៗមកនេះត្រាប់មកចិតជាងៗមកកោរកោជាមួយពងមាន់ស្រែហ្នឹងបាទដាក់អាំងអានេះសើមសើមនេះរៀងចាញ់ទឹកបន្តិចបាទបាទតែសានសិនមិញខ្ញុំទៅផ្សារផ្លេចទិញកោអញ្ចឹងដល់ពេលហើយខ្ញុំបានទិញត្រាប់ហ្នឹងមកថ្ងៃនេះបានត្រាប់ហ្នឹងបណ្ដាយហូបចំណុះបាយពេលថ្ងៃបាទឥឡូវម៉ោង2:10ហើយបាទមិនដល់ឈៀងជិត2:10ហើយបាទឥឡូវរៀបចំញ៉ាំបាទញ៉ាំទាំងអស់គ្នាបាទបងផ្អែមមកត្រប់ស្រែយើងបាទទៀតបាទត្រាំនេះមកកឡោបាទបាន6ត្រាប់បាទនឹងបានញ៉ាំក្តៅក្តៅបានឆ្ងាញ់
បាទឥឡូវដោយសារ5មួយគីឡូនេះញ៉ាំអត់អស់ទេបាទនៅសល់មួយចំពោះទៅអានេះបើសល់មួយមួយមួយជាហៀងបាទមួយគីឡូ